យថាមកយកទៅយកមកតែនេះគួរស្អីស្អីតែកងបាយកងទៅទៅចាយទៅលេងហ្នឹងហើយមកអលិអលៈមិនឆ្កែដល់ទីបានទេណាកន្លែងវាតែគេស្លាប់រួចហើយตรงกระบาลเลย